បាទអរគុណច្រើនអញ្ចឹងលោកគូបានមានប្រសាទច្រើនតទៅជាមួយនឹងហាសម្រាប់កុមារបាទអញ្ចឹងចង់សួរលោកគូបច្ច័យបន្ថែមទៀតតទៅជាមួយនឹងអាហារកំប៉ុងលោកគូដូចជាដូចជាកាហ្វេឬអាហារកាយឆ្នៃឬក៏មីអីផ្សេងៗតាមរបាយការណ៍មួយចំនួនហ្នឹងគឺហាទាំងអស់នឹងវាប៉ះពាល់ខាងផ្នែកសមារដីបាទអញ្ចឹងចង់ឲ្យលោកគូបានបច្ច័យបន្ថែមទៀតតើយ៉ាងម៉េចដែរចំពោះអាហារទាំងអស់នេះលោកគូបាទសុំចេញបាទអរគុណច្រើនបាទអឺបាទសំណួរនេះសំខាន់ហើយបើយើងមើលទៅគេហៅថា បាយបាត់ក្នុងសង្គមយើងឬក៏ក្នុងស្ថានភិបដែលនៅតាមក្មៃក្មៃនៅតាមសាលាតាមអីមួយចំនួនហ្នឹងគឺការលក់នុមលក់អីកាចប់អីគ្រឿងកំប៉ុងអីហ្នឹងកំពុងពេញនយមបាទកំពុងពេញនយមបាទអ្វីដែលយើង memory ឃើញការ55ក៏មានដែរណាចំពោះការកំប៉ុងគឺកំប៉ុងមួយចំនួនគឺគេសរសេរនៅហ្នឹងថាក្មៃអាយុប្រមាណហូបបានក្មៃអាយុ មានហូបមិនបានណាក៏គេគេមានដាក់នៅក្នុងដែរណាហ្នឹងហើយប៉ុន្តែអ្វីដែលសំខាន់ដែលយើងគិតថាអាហារទាំងអស់នោះគេធ្វើមកដូចជាគ្រឿងកំប៉ុងគ្រឿងកែច្នៃមួយចំនួនហ្នឹងតើគ្រឿងកែច្នៃហ្នឹងវាមានការឆ្លងកាត់ការត្រួតពិនិត្យត្រឹមត្រូវអត់អានេះដែលយើងសំខាន់ដែលយើងត្រូវមើលហើយចុះសួរតើធ្វើមើលយ៉ាងម៉េចប្រជាជនយើងភិកច្រើនក៏អត់មានចំណេះក្នុងការមើលទេ បានចឹងណែបាទឃើញតែដាក់លក់គឺក្មេងទីហូបគឺទិញឲ្យហូបហើយប៉ុន្តែរឿងមើលនោះគឺពិបាកនឹងមើលបន្តិចពេលខ្លះគឺគេមានអាហារហ្នឹងគេមានតង្កែច្នៃមិនតែតង្កែច្នៃអាហារទេគេចេះកែច្នៃដល់លើអាហារទៀតហ្នឹងអាហ្នឹងដែលជាបញ្ហាអញ្ចឹងអាហារទាំងអស់ដូចជាគ្រឿងកំប៉ុងកាហ្វេដូចជាកា چ ប់ អាចំណៃក 𝐞 ចប់នេះនុំក 𝐞 ចប់នុំអីហ្នឹងបើយើងខានបានឬក៏យើងហាមកូនយើងបានគឺលរំផាត់ណ៎លរំផាត់ដោយយើងខ្លាចមានផលប៉ះពាល់ណ៎បាទផលប៉ះពាល់អញ្ចឹងផលប៉ះពាល់កាហ្វេគឺ មានធ្វើឲ្យក្មៃហ្នឹងញ័រទ្រូងញ័រអីចឹងទៅណានឹងការលូតលាស់របស់កូនឲ្យល្អបាត់បងស្មារតីដូចជាចន្ទាប្រាប់មានច្បល់មកអញ្ចឹងគឺល្អប៉ុន្តែមានខ្លះក៏គេចេញក្នុងការហាមប្រាមអញ្ចឹងដែរអញ្ចឹងណាបាទសំខាន់ណាស់ឲ្យលូតលាស់ស្រីឲ្យពេទ្យសាជៈមកជាចំនួនដែលគេថាចុះកូនខ្ញុំមកឲ្យហូបផ្អែមមិនដែរកុំឲ្យផ្អែមពេកហ៎មិនទេបាទមិនទេផ្អែមការផ្អែមការអីនោះគឺយើងឲ្យហូបទៅតាមអាយុដែលកុមារ គាត់ចង់ហូបបានណាប៉ុន្តែយើងត្រូវគិតថាអាអាហារទាំងអស់នោះវាខូចគុណភាពឬអត់អានេះសំខាន់ណាបាទឧទាហរណ៍ដូចជាក្នុងករណីដែលអឺការទុកដាក់ខូចគុណភាពជូនការដឺឡេត្រូវប៉ុន្តែការទុកដាក់នឹងអត់មានត្រូវនឹងកម្រិតសុវត្ថិភាពរបស់អាហារហ្នឹងណាក៏ຖືឲ្យខូចដែរណាឧទាហរណ៍ថា ឥឡូវនេះក្មេងនិយមគឺជាតែគោជដូចជាអឺអឺស័យគេហៅថាតែក្រូចឆ្មាតែអីសម្បាចំនួនហ្នឹងណាយើងសួរថាតើហាមខ្វាត់ក្នុងការគាត់ហូបទេបាទมันมันហាមខ្វាត់គេប៉ុន្តែត្រូវតែមើលថាតើការដែលធ្វើហ្នឹងត្រឹមត្រូវតាមលក្ខណៈបុគ្គលិកទិដ្ឋអត់ ណេបើសិនជាអត់ត្រាំត្រូវតាមលក្ខណៈបុគ្គលិកទិសនឹងទេយើងត្រូវតែមានការហាមឃាត់ម្ដងទៀតចុះសួរថាអ្នកណាជាអ្នកហាមឃាត់កុមារក៏មិនដល់ដែរសិស្សសាលាមិនដល់ទេអញ្ចឹងអ្នកហាមឃាត់បើយើងមើលទៅអ្នកលក់នឹងມັນមានអនាម័យមិនអីត្រាំត្រូវគឺលោកគ្រូអ្នកគ្រូណាស់អាញាអាញាអាញាធរណេយកចិត្តទុកដាក់ត្រូវគិតទៅលើសុខភាពចំណៃហាកុមារនឹងនេះឥឡូវនេះយើងឃើញមាននៅតាមសាលា សាឡារៀនបាទគាត់ចន្ទាឥឡូវនេះមានការតឹងរឹងគឺថាហាមលក់ដូរណេះហាមលក់ដូរនៅក្នុងសាលានេះគឺជាវិធានការមួយល្អសំៃដើម្បីគឺថាប្រយ័ត្នក្នុងការរបបអាហារកុមារហ្នឹងណេះសុខភាពកុមារអញ្ចឹងមានច្រើនទៀតដែលដូចជាមានដូចជាអីមួយចំនួនដែលខូចគុណភាពហ្នឹងក៏មានច្រើនអញ្ចឹងយើងត្រូវតាមត្រួតដានអញ្ចឹងសរុបមកវិញចាំអាហារទាំងអស់ហ្នឹងសំនួរថាតើហូបបានទេបាទអាចហូបបាន ឯកោបបានតែប៉ុន្តែគ្រាន់តែថាយើងត្រូវចេះស្វែងយល់អំពីគុណភាពនៃអាហារបាទបាទបាទគាត់ជឿលើជုပ်បន្តតោងជាមួយនឹងគូមានប្រសាសន៍ថាអាចញ៉ាំមហាបានតែលក្ខណៈថាបានតើកម្រិតយ៉ាងម៉េចដែរលោកគូញឹកញាប់ពេកឬក៏មានរយៈពេលដែរគួរតែមួយថ្ងៃញ៉ាំម្ដងឬក៏មួយសប្ដាហ៍ប្រហែលដែរលោកហាហាបាទបាទសំណួរនេះវាតលុំតលាយយើងចង់និយាយថាយើងមួយថ្ងៃញ៉ាំប៉ុន្មានញ៉ាំមិនទៅ បាទមនុស្សយើងធម្មតាគឺយើងហូបជាភាសាកូមាយើងត្រូវមានពីកំណត់របស់គាត់បាទបាទ